ชวนปนลือจุบเรื่องทุนทงงรหอดทั่วแบบนี้ក្រោយពីបាត់មុខមួយរយៈពីរងសិល្បៈដោយសារជាប់រវល់ភារកិច្ចបើកហាងផាក់ស៊ីយីហោសាន់ឡាយរួចមកស្រាប់តែនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2021តារាសម្ដែងតារាបង្ហាញម៉ូដលោកឈុនពន្លឺបានធ្វើឲ្យមហាជននិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីលោកបានបង្ហោះសារនៅលើគណនី Facebook ផ្ទាល់ខ្លួនថាលុយ $70,000 វាតិចណាស់សម្រាប់អ្នកមានតែវាច្រើនសម្រាប់ខ្ញុំកូវីដអើយកូវីដខ្ញុំខ្លាចអ្នកហើយបន្ទាប់ពីមានការផុសបែបនេះក៏មានអ្នកគ្រប់គ្រងលោកមួយចំនួនបានចូលទៅបញ្ចេញមតិនិងសួរដេញដោលអំពីទឹកប្រាក់ចំនួន $70,000នោះតើពាក់ព័ន្ធនឹងរឿងអ្វីដែរដោយគេបានសួរថាខាតហាងមែនលោកតបថាបិទតែម្ដងដូច្នេះបញ្ជាក់ឃើញថាថាវិការចំនួន $70,000នោះគឺលោកខាត់បងទាំងស្រុងទៅលើមុខចំនួនបើកហាងផាក់ស៊ីនោះដោយសារតែការរាតត្បាតរបស់រោគ COVID-19 នោះឯងគូបញ្ជាក់ផងដែរថាការពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2018លោកឈុនពន្លឺបានរំហុនជាមួយពិធីករនិងតារាសម្ដែងលោកនាងវ៉ាន់សាន់ក្នុងការបើកហាងផាក់ស៊ីមួយកន្លែងដែលមានយីហោហូនីឋានសិនឡាយដែលមានទីតាំងនៅសង្កាត់ទួលទំពុង1ខណ្ឌចំការមនរាជធានីភ្នំពេញក្រោមការចូលរួមពីតារាចម្រៀងតារាសម្ដែងមិនរួមអាជីពនិងភ្ញៀវកិត្តិយសយ៉ាងច្រើនកកដើម្បីទទួលព័ត៌មានថ្មីថ្មីបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលេខ9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Siphas ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីថ្មីមុនគេសូមចូលទៅកាន់ YouTube VA CTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលុបពី Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You get all notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ